ดันประนามแมงสกาเลิกหัดมงกุมกรุบนึกดอลกุนรัตนังไตรเมียนบพุทธายนังประโทประสองบวาดลอาบไปรวมเตียงเมตตาใบดาบมปการัยกุนยึดมิดโลกทัดในจิตไงโกนสมอ่านกายลางกรุบไม่จบบอดมังสกาชุมเลือกหัดไทยล่างละฮะกรุบสันดานยีดถึงเมืองจ้ากำมอมกำลองจิติเมตรัยเดือบานเจนโจรวมเตะสนายางคลาสอาสังวัดสมบูรณ์จุมเรียงเยอะไปไอ้กน้องกรีวลีเอาการนิ่งเงียดโลกปลอดใสเยอะไปไว้เขมรสำเร็จบีรัวសូមបញ្ចេញឈ្មោះតាម Facebook គិតលើកពីច្បាប់គោរពមេត្តាបិតារបស់បណ្ឌិតណាយអ៊ូចុងខ្ញុំបាទលើកមកអើទាំងស្រុងជូនញាតិទាំងប្រុសស្រីឲ្យបានជាគំនិតគិតពិចារណាគោរពមេត្តាបិតាញាតិកាបុព្វការីណាមួយក៏ជាការថែរក្សាវប្បធម៌គេក៏មរតកកំណាព្យខ្មែរយើងពីដូនពីតាចឹងកុំឲ្យបាត់បង់អញទៅណាគឺថាខ្ញុំបាទសូមលើកយកមកអងនិទានដូចតទៅក៏ប៉ុន្តែមុនចូលដល់ប្រធានបទការកំណត់ទុកមកនិយាយតាបាត់អ្នកលេងសម្ដីវ័យក៏នៅក្មេងសំលេងនឹងក៏មិនសូវពីរោះសូមបង្ហាញឈ្មោះក្នុង Facebook បញ្ចឹងលោកយាយលោកតាមុននឹងចូលប្រធានបទកាលកំណត់ហើយកាលណាគឺថាខ្ញុំបាទសូមលើកយកពីទម្រង់សូសៀងជាបីអស់លោកយាយតាស្ដាប់កំសាន្តបើយើងគិតមើលពីសម័យដើមរឿងទម្រង់សូសៀងចម្រៀងយបៃនឹងមានឥទ្ធិពលខ្លាំងសម្បើមណាស់ពីដើមឲ្យលោកយាយហើយនឹងតាធ្លាប់ទៅដើរបុណ្យគេនារតីឃើញយប់ឡើងពេលរាត្រីមានយបៃមកកំដរក្នុងកម្មវិធីតានលោកអ៊ំអ៊ីបើយើងគិតមើលទៅជំរាបពូអ៊ំជាបៃនឹងមានឥទ្ធិពលហើយជាធំខ្លាំងណាស់នៅចំនួនពីដើមញាតិទាំងប្រុសស្រីបើយើងធ្វើការប្រៀបធៀបមកសម័យបច្ចុប្បន្នយើងឥឡូវមិនសូវមានអ្នកចង់ចេះចង់ដឹងទេឲ្យរឿងវប្បធម៌គេក៏យើងដ៏មានតម្លៃបញ្ចឹងញាតិទាំងប្រុសស្រីលើទៅបើយើងប្រៀបធៀបមកសម័យឥឡូវនេះបើយើងនិយាយពីអកដងឡាំត្រួស្គរយីគេឲ្យទៅដល់ថ្ងៃដល់ខែខ្វះអ្នកជួលទាញញាតិលោកប្រុសស្រីអាភ័ព្វជាងគេទម្រង់សូសៀងចម្រៀងយបៃមួយខែ30ថ្ងៃគឺអាណាជួលសងហើយចឹងលោកយាយហើយនឹងលោកតាសម័យឥឡូវនេះគេទំនើបអស់ហើយបុគ្គលខ្ញុំហើយអត់សូវមានអ្នកណាចូលចិត្តទីខាងសម័យបញ្ច
ចឹងកុំឲ្យបាត់បង់គេក៏វប្បធម៌យើងបាត់បង់លេខទូកប់ដីចឹងខ្ញុំបាទនេះហើយនេះលីសណ្ដោងលើកឡើងចង់ចឹងកុំឲ្យសយសុនការជាក្រោយការជាមុនចឹងសូមលើកច្បាប់បណ្ឌិតណៃអ៊ូចុងច្បាប់សូមលើកមកទាំងស្រុងចែកជូនយាយហើយនឹងតាកំណាប់ឲ្យនឹងប្រាប់ឲ្យដឹងទៅចោះមានឈ្មោះថៅថាច្បាប់គោរពមេត្តាបិតាគឺថាច្បាប់របស់បណ្ឌិតអ៊ូចុងបានពោលទៅភូមិធរភូមិសុខភូមិបនទៅមុខកូនរកមិនត្រូវមិនស្ដាប់ទេសនាវាចាម៉ែឪតែងចង្អុលផ្លូវប្រាប់កូនប្រុសស្រីតែកូនខ្លះមិនដឹងច្រើនណាទៅខឹងនឹងម៉ែឪស្ដីតាមពិតគួរស្ដាប់សូរស័ព្ទសម្ដីលោកឯងគប្បីគោរពបូជាដោយស្ដាប់អើប្រសងលំអត់អោនអង្គបង្គំវន្ទីពុទ្ធដាក់4បធូននាមេហៅឈ្មោះទៅបបវៃពេចាគ្រូខាងដើមសម្រាប់ម៉ៃទូលមានអេកូនចៅគ្រប់ប្រាណបានយ៉ាងឆ្នើមកុំឲ្យដើរលេងជាលបែងញ៉ៃគួខ្ពើមកុំឲ្យរងើមសបាយជ្រុលពេកពេលយោប៉ូឡូមើលកាវគ្រប់ទុកដាក់ហើយដេក្រោកឡើងវិយុបរុបពុនរេកុំឲ្យកោះភ្នែកនៅផងទាំងឡាយមើលគេឲ្យអ្នកមានគេមិនអត់ឃ្លាននឹងមានកាក់ប្រាក់ចាយដោយគេបានស្ដាប់ច្បាប់ឪពុកម្ដាយទេបានសប្បាយនាលោកនេះហងនេះធងថ្ងៃទេសនារបស់មេត្តានិងបិតាផងកូនណាបានស្ដាប់នៅច្បាប់កន្លងកូននោះលែងឆ្កងនៅផងស្ងួនគ្នាព្រះពុទ្ធទ្រង់ដាក់ឈ្មោះបល័យពីរោះពពទេវាទេវតាខាងដើមនៅដើមរសាបុត្រត្រីនឹងបុត្រាលោកហៅរទេវតាផ្ទាំងគឺម្ដាយនឹងឪពុកជាអ្នកម្ចាស់សុខកូនត្រូវទៅសំពះម៉ែឪទូលមាននោះយើងកុំជ្រៀងពៀនចង់ឈ្នះកុំសត្រូវនឹងព្រះកន្លងអាត្មាយើងកុំបន្ទុះស្រាយនឹងឪពុកម្ដាយស្រ័យហៅទេពតាអំពីខាងក្រៅដឹងនៅឯណាឆ្លោះទេពតាគឺម៉ែឪឯងចៅឯងតែងតែលំបាកក្រីក្រតោកយ៉ាជាតិនេះឃើញស្ដាយណា
ต่อตูของมุกเศร้าตุกกิกลูกปุ่มเล่งลูกพยายายเติบสบายไรรกเขากรูตีเย่เอาโบกายเล่ท่าตั้งขบุญตำราขอครูข้างมาได้หรือข้างอุปกุมตุกอยู่ไงเลี้ยงไงลมทวายกรุยปีเติบบานเชี่ยวชาวตีนังก็ตรวยนะกุนสดับมันจะบ้าบ้าตัววันตีติบตาอะไรตีว่าพระละบะสามไม่เอาวัฒมามันถวายบังคุมมันลนในตัวต้มเปื่อกุมหอจูนจุ่มในนมเธอสำลาใบนั่งมองถวายบังคุมกับมาเลียซ้อมมีอัดตัวปีดูชนะกูนเจ้ามันเธอยกเจตุกเนื้อกูเชื่อขนมเปรี้ยนี่ดมมอน้ำตาวันเตี้ยสอบไงทุกใบใส่นี่เย่สมศกไงdương mình oi pro chưa chất thôi sạp thì cháu con nâu bị mốc tràn vợ bạp ní đôi chân này sông nâng ro sốc trăng mặt đai nâng ngô bốc ngô dương bỏ cháu anh đồ tê mà giang tiết này thưa bon khla tràn thì cháu con nâng khmen kịch ri rê bao tàu thì vắt oi mai âu anh át tụt tê pru chưa ngay tam kê rê rọc bon được kháng krau làm bon nơi lớp chắc luôn cả toàn prek lòng lục công nơi ban trai được ca cắt bal oi âu gần đào nom tàu dục bon này bo nâng và san chừng anh ơi buông pu lại khánh mình lột chốc mót mai âu anh vừa đi toàn này ta lố của bạn mọt dừng tục ba lanh ơi quạt bịch ba nụ sốt nạ rồi chăng nên ai hao rồi bon này khóc nhưng prap từ cho nhiệt này cũng khăng phục mà đai giấy ruộng nâu dương với con cháu nâng trâu được rành prăng mình quạt đai nâu rưng từ quạt bàn chứng anh quạt vì xa nó con khla tiết nâng chưa bon khlang nó dục mà hộp trang trắng nâng tâu quạt qua âu sài clean chọn ban năng na út lùi xua cồn tha và anh miên sao được tê rất lang nâng quạt clean bài nhỏ pu như chai nâng khơi sầm lò kì cồn cái chai vung can ắt này ban sao tê ui chùm sao nâng còn tay dọc tuột tê âu quạt xua tha cố na bộ đồ cao ná chai âu khla tao ấy côn cái chai prap thở báp na âu cái tham trâu âu xi mùn lô bốc mà đài ai cha cha prek lang khlen na cu oi vì dốt anh trong vì xa người tham môn lô mình bán bỏ đi phố quỳ tham tình cái áo y bà phong tình anh hao được bon
ននៃកាប់មុខឬបនចោលស្រុកព្រោះដើរផ្លូវឆ្កងមិនមែនតកាលវិសាលយងព្រោះដើរកន្លងឲ្យម៉ែឪអត់ហៅទៅអ្នកថ្ងៃឆ្លៀនពៀនមិនចេះធ្វើទៀនច្រើនធ្វើទៀនក្បត់សទ្ធាមិនជ្រៅបល់ទៅឬវត្តឲ្យម៉ែឪអត់ស្រែកឃ្លានខ្លាំងក្រៃព្រមមិនចេះច្បាស់ច្បាប់ធម៌វិន័យបានជាប្រព្រឹត្តគំនិតណាយព្រៃផ្សៃបន្ថោកតម្លៃនៃនមានគុណណែយល់កងអាសាឡាព្រមមិនចេះច្បាស់អ្នកម្ចាស់ដើមគុណប្រាជ្ញពីបុរាណលោកថាបបានហើយធ្វើបុណ្យត្រូវយើងថ្វាយព្រះមុនសម័យយើងថ្វាយព្រះសង្ឃបើរៀបចង្ហាន់នៃព្រះបូជាសំពះមើលព្រះឲ្យត្រង់ប្រាជ្ញប្រាប់តាមបែបសង្ខេបតម្រង់វេផាត់នៃថ្វាយសង្ឃសមយើងថ្វាយត្រូវយើងថ្វាយព្រះមុនគឺភោជនាហារបើយើងមានមេត្តាបីដាយើងត្រូវរបូជាតបគុណអុយសំយើងថ្វាយព្រះសង្ឃដែលលោកត្រួតត្រងខាងសិលបុណ្យព្រោះថាលោកអ្នកដ៏មានគុណរកអ្វីទឹមស្មើគ្មានណែត្រូវយើងធ្វើឲ្យបនខ្នាតណែពុកម៉ែហូបកើតកំពុងស្រែកក្លែនពុកម្ដាយយាយរស់នៅយើងជាកូនចៅត្រូវទៅធ្វើទៀនបំបត្តិណៃក្តីក្លៀននឹងហើយហៅរបុនខ្នាតណែហៅរបុនណៃខែភ្លឺកុំចាំគាត់ឈឺបរិភោគលែងកើតណាម៉ែឪនៅជាហៅរធ្វើឲ្យបុនខ្នាតគាត់បានបរិភោគពេលកើតវាបាននៃជាងបុនរនោយគាត់ទីបាត់ជីវិតបុនខែងងឹតដូចថ្ងៃ10រោចកូនចៅទាំងឡាយយកបាយឲ្យខ្មោចវាអត់ប្រយោជន៍ខ្មោចណាចេះស៊ីកាដឹកមេសាធ្លាក់ខ្យល់រងាទៅចាក់ពេញទីមគិតរោគពូកបានមួយឬពីរមិនទាំងសាមគ្គីរោគពូកជូនគាត់ត្រូវយើងរករបស់ធ្វើស្នប់ទាន់រស់រំដាប់ជូនគាត់កុំចាំដាច់ចោលទៅខ្វល់ហើយគ្រប់មាត់យកស្នប់មករុំគាត់វាបាននៃត្រឹមតែទៅឲ្យ